បាទជម្រាបសួរបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញសង្គម Facebook ក៏ដូចជា Page របស់ខ្ញុំបាទវីដេអូជនបទក៏ដូចជា Channel ណាបងប្អូនណា YouTube ខ្មែរកម្ពុជាណាបងប្អូនណាថ្ងៃនេះខ្ញុំធ្វើវីដេអូអំពីការហូបលៀសលេងណាបងប្អូនណាពេលថ្ងៃហើយលៀសនេះបងប្អូនណាបើយើងចង់យកទៅឆាណាបងប្អូនណាជាតិតែម្ដងបងប្អូនណាអានេះលៀសលៀសខ្ញុំទិញគេបងប្អូនណាសម្រាប់ខ្ញុំរកអត់មានទេបងប្អូនពួកចុកខ្ញុំអត់មានទេបងប្អូនមានតែលៀសគេលក់នៅខាងក្រុងកែវអីហ្នឹងមានណាបងប្អូនណាអីគ្វាច្រើនណាបងប្អូនណាខ្ញុំទៅផ្សារផ្សារខ្ញុំទិញអត់ដើរខានបងប្អូនខ្ញុំចូលចិត្តលៀសហើយត្រូវត្រូវជាមួយនឹងបាយកកបងប្អូនតែថ្ងៃនេះប្លែកណាបងប្អូនខ្ញុំទិញខ្ញុំហូបលេងបងប្អូននៅក្រោមដើមឈើណាមួយហត់ពីការងារមកយើងអង្គុយលេងបងប្អូនហើយទុកកាមេរ៉ាចោលហើយបងប្អូនកុំភ្លេចដូចខ្ញុំនិយាយហើយនិយាយទៀតចឹងគ្រប់សកម្មភាពណាបងប្អូនធ្វើការធ្វើការអីក៏ដោយបងប្អូនណាយើងទុកកាមេរ៉ាចោលទៅយើងមានពេលទំនេរយកមកកាត់តទៅបងប្អូនណាអឺដើម្បីយើងបង្កើត page មួយស្អាតទៅឬក៏ទិញរបស់គេក៏បានដែរបងប្អូនហើយមាន channel YouTube មួយទៅឬក៏ TikTok មួយទៅបងប្អូនណាក្នុងបណ្ដាញសង្គមដែលណាមួយណាបងប្អូនណាយើងអានេះយើងរកលុយហ៎បងប្អូនណាយើងទុកឲ្យយើងរកលុយទៅកាត់តជាកម្មវិធីក្នុងគេខាប់ទៅបងប្អូនណាឬកម្មវិធីអឺផ្សេងផ្សេងណាបងប្អូន VN ណាបងប្អូនបានហើយអ្វីដែលសំខាន់យើងចេះកាត់តបងប្អូនណាបើយើងទៅថត live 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 អត់ដឹងកាត់តមិនក៏បានដែរបងប្អូនណាគឺយើងត្រូវចេះណាបងប្អូនណាហើយវីដេអូទៀតសរបងប្អូនណាយើងត្រូវអឺ original របស់យើងបងប្អូនណាកុំយករបស់គេបានយើងអាចមានសិទ្ធិណារកលុយបានតែបើយើងយករបស់គេមកបងប្អូនណាត្រូវមានតិចនិចក្នុងការកាត់តហើយវីដេអូខ្ញុំភាគច្រើនបងប្អូនជាវីដេអូហូបទេណាអញ្ចឹង content ធ្វើពីហូបណាបងប្អូនណាអ្វីដែលសំខាន់បងប្អូនយើងផលិតបានច្រើនមកបងប្អូនណាបង្ហោះក្នុង page របស់យើងទុកគ្រាន់រលុយណាហើយដូចខ្ញុំនិយាយអញ្ចឹងវីដេអូបើយើងបោះពិតគឺមានគេហៅមានឱកាសគេ invite ច្រើនណាបងប្អូនណាតែបើយកពីគេខ្ញុំអត់ហ៊ាននិយាយទេហើយវីដេអូខ្ញុំក៏អត់មានអីច្រើនដែរបងប្អូននេះធ្វើអំពីការហូបលៀសលេងណាបងប្អូនណាអញ្ចឹងជម្រាបលាបងប្អូនណាសុខភាពល្អសំណាង។